ចំណុចបន្តខ្ញុំបកកាណាខ្ញុំសូមយកឱកាសនេះអំពាវនាវចំពោះប្រជាពលរដ្ឋរបស់យើងទី1បន្តអនុវត្តវិធានការសុខាភិបាលសម្រាប់ការពារការឆ្លង Covid-19 ប្រសិនមានការសង្ស័យត្រូវធ្វើតេស្តភ្លាមបើឃើញថាវិជ្ជមានត្រូវដាក់ខ្លួននៅដាច់ឡែកនិងព្យាបាលបន្តដើម្បីទប់ស្កាត់ការរីករាលដាល ចំណែកនេះបើតបបីថាយើងបានបើកឲ្យមានតែខេត4ទេអនុញ្ញាតឲ្យប្រជាជនធ្វើការជ្រើសពះម៉ាស់ឬមាត់ពះម៉ាស់ក៏ប៉ុន្តែក្នុងរយៈកាល3ថ្ងៃកន្លងទៅនេះយើងមិនបានឃើញប្រជាពលរដ្ឋរបស់យើងពះម៉ាស់ច្រើននោះទេលើកលែងតែក្នុងវិធីនេះតែប៉ុណ្ណោះយុមិននេះ ខ្ញុំបានខ្ញុំបកកាណារខ្ញុំបានມືកាផ្សាយបន្តផ្ទាល់នៅក្នុងពិធីបង្គំតន្ត្រីរបស់ BTV របស់ហងមានរបស់ PNN ឃើញថាពុំមានការពាក់ម៉ាស់គ្រប់គ្រាន់នោះទេខ្ញុំបកកាណារខ្ញុំនៅតែបន្តអំពាវនាវចំពោះប្រជាបរតអនុវត្តនៅវិធីនៃការសុខភាពបាលពិតមិនតែខ្ញុំបកកាណារខ្ញុំអំពាវនាវឲ្យអាជ្ញាធរគ្រប់គ្រងត្រាស់ មិនអាចអវត្តនៅច្បាប់ធ្ងន់ជាមួយនឹងការគ្រប់គ្រោក COVID-19 នោះក៏ដោយតែខ្ញុំបកការណាខ្ញុំអំពាវនាវឲ្យប្រជាបរតរបស់យើងយកចិត្តទុកដាក់កុំឲ្យមានការឆ្លងរីករាលដាលក្រោយពេលរដូវចូលឆ្នាំទី2សូមតបតួយើងផាស័ងដុសជំរុញ ជឿដុសទី3រដុសទី4ឲ្យបានគ្រប់គ្រប់គ្រាខ្ញុំប្រកាសថាខ្ញុំយល់ដឹងថាការពិចិនតํานារដើមដំបូងនោះពាជ្ឈិពររដ្ឋរបស់យើងតពុបីជិះរៀបចំទីកន្លែងចាក់វ៉ាសាំងជាឆាប់ព្រោះតើតម្រូវការរបស់ពាជ្ឈិពររដ្ឋរបស់យើងគាត់ដឹងគាត់យល់កាលណាចាក់វ៉ាសាំងគឺ51ទឹកមួយថ្ងៃឬប្រហែលម៉ោងនោះ អ៊ីចឹងទេប្រជាពលរដ្ឋក៏ត្រូវការមួយទឹកក៏ត្រូវការលែងទឹកអញ្ចឹងទេក៏ប្របានច័វវាស័ន្ទទេតែសង្ឃឹមថានៅថ្ងៃនេះគឺថ្ងៃទី16ហើយស្អែកថ្ងៃទី17មុនចូលត្រឡប់ទៅផ្ទះវិញសមតុល្យយកវាស័ន្ទនៅទីកន្លែងដែលបានរៀបចំជូននៅតាមបណ្ដាខេត្តនៅតាមវត្តអារាមនិងនៅតាមទីកន្លែងខ្លះទៀត ដោយមានការរៀបចំរបស់អធិការធ ोक ខេតទាំងឡាយសមបន្តទទួលយើងនឹងធ្វើកិច្ចការងារនេះដើម្បីទៅជាថាកម្ពុជាមានសวัสดิភាពគ្រប់គ្រាន់บ่ត وبي ជុលឆ្នាំមនុស្សរ៉បលៀននេះហើយទិកលែងខ្លះពពកពពួនយ៉ាងខ្លាំងក៏ដោយក៏ប៉ុន្តែស្ថានភាពឆ្លោកบ่តាន់បានត្រូវមើលឃើញប៉ុន្តែយើងត្រូវរងចាំមើលក្រោយជុលឆ្នាំផ្លែ រជ្ជកាលមួយសប្តាហ៍ទៅពីរសប្តាហ៍យើងអាចដឹងបានថាកម្រិតនៃការឆ្លងមានរហូតដល់ណាពេលនោះយើងនឹងបន្តจัดវិធានការចាំបាច់នានាដើម្បីឆ្លើយតបទៅនឹងស្ថានភាពដែលកើតឡើងនៅពេលនោះហើយខ្ញុំប្រកាសណាសង្ឃឹមថាប្រជាពលរដ្ឋរបស់យើងនឹងទទួលយកនូវសម្ដងពូននេះតាមរជ្ជ ໃນការខិតខំຕຕູ້ຍົກວ່າສັ້ນດອກຈຸລິດດໍາບៃເຕເນີຖ້າປະເທດຂອງເຮົາມີສະຫວັດທະພາບກ룹ກອດຈໍານົດທີ3ແລະຂ້ອຍຕ້ອງການໃຫ້ຂ້ອຍສົມອພິວເນຍគឺសូមກໍ rups ຈໍາບຈາລາຈໍກ룹ກົບຄືກົ້ມຫາຍການສະບາຍຄາຍໃຕ້ຈິດຕົກໃນក្នុងປະມານថ្ងៃກະລອງຕັ້ງນີ້ COVID ຄືນສະຫຼັບເຕ COVID ມີຊ្លອງ ក្រម20ប៉ុន្តែអ្នកគ្រោះធ្នាក់ចរាចរមានស្លាប់រាល់ថ្ងៃនិងរបួសរាល់ថ្ងៃនោះហើយជាចំណុចដែលយើងត្រូវយកចិត្តទុកដាក់ទាំងអស់គ្នាហើយចំណុចទី4សូមអញ្ញាតថោគ្រប់រដ្ឋភ្នាក់កងកម្លាំងប្រវត្តិគ្រប់ប្រភេទបន្តការខិតខំរក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមតាមបីភាពសុខសានរបស់ប្រជាជន របស់យើងនៅគ្រប់ទីកន្លែងទាំងអស់ subset តែមានការរៀបចំកម្លាំងដែលសូមយកឱកាសនេះខ្លែងនឹងការកោតសរសើរចំពោះអាជ្ញាធរគ្រប់រំដាប់ឋានៈនៅគ្រប់ទីកន្លែងនៅទូទាំងប្រទេសនាចក្រកម្ពុជាក៏ដូចជាកងកម្លាំងប៉ាវុតគ្រប់ប្រភេទដែលបានចូលរួមរក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមធ្វើឲ្យប្រជាពលរដ្ឋរបស់យើងធ្វើដំណើរទាំងយប់ទាំងថ្ងៃដោយគ្មានការ ព្រៃខ្លាច់ពីចម្បាំងរាំងជុលដងទីសត្រូវយីយីចៅលួយចៅផ្លន់ជិះដាវសូមអោយបន្តការខិតខំតទៅទៀតព្រោះតាមការយល់ដឹងរបស់ខ្ញុំมันមិនត្រឹមតែថ្ងៃនេះទេគឺថ្ងៃស្អែកថ្ងៃខែស្អែកឬប៉ុន្មានថ្ងៃក្រោយទៀតនៅគឺហៅថាចំហាយនៃការជួញស្រាប់នេះនៅតែបន្តនៅតាមភូមិឃុំ នឹងនៅតាមទិសកន្លែងនេះនេះដែលតែកទិពប្រជាពរដ្ឋពីកន្លែងមួយទៅកាន់កន្លែងមួយធ្វើដំណើរទៅកំសាន្តបាទទូបីឆ្នាំនេះឥទ្ធិពលនៃ Covid-19 ក៏ដោយជាឥទ្ធិពលពីសង្គ្រាមរវាងរុស្ស៊ីនៅអ៊ុយក្រែនដែលធ្វើឲ្យសង្ឃឡើងថ្លៃក៏ប៉ុន្តែប្រជាពរដ្ឋរបស់យើងនៅតែប្រោរប្រាច់ដើរលេងកំសាន្តពិតមែនហើយ ក៏មានអ្នកមួយមនុស្សមួយចំនួនក៏មិនអាចដើរលេងកសាន្តបានដែរតែយើងផលិតមើលចំនួនអ្នកដែលបានចូលរួមក្នុងដំណើរការក្នុងដំណើរលេងកម្សាន្តនេះមានចំនួនច្រើនដែលចាត់ទុកថាប្រៀបធៀបអាដាំថងខុនប្រៀបធៀបនៃការកើនឡើងនៃចំនួនអ្នកចូលឆ្នាំដើរលេងចូលឆ្នាំកើនលឿន ការវិលជុលឆ្នាំមុនសម័យកូវីដទៅទៀតហើយថ្ងៃនេះប្រហែលជាថ្ងៃដែលមានមនុស្សច្រើនក្នុងការធ្វើដំណើរកំសាន្តជាមួយនឹងពីម្សិលមិញជាង2.5សែនអ្នកបោកពីថ្ងៃគឺជាង2លានអ្នកដើរលេងពលរដ្ឋរបស់យើងមានលັດតិភាពនិងទៅសម្រាប់នៅសន្តិភាពសន្តិការកាយ៤ផ្នែក៥និងសន្តិការដីធ្លីទៀត ក៏ lain ដតទៅទៀតត្រូវដំណើរនោះហើយជាចំដាច់ដែលឆ្លោះបង្ហាញពីសន្តិភាពនឹងការអភិវឌ្ឍរបស់ប្រទេសក្នុងរយៈពេលកន្លងទៅតាមកម្មវិធីដើមពុំមានការថ្លែងនៅសន្តរកថានេះទេក៏ប៉ុន្តែខ្ញុំបកកាណាខ្ញុំចង់បញ្ជូលសារចេញពីទីនេះទៅកាន់ប្រជាជននៅទូទាំងប្រទេសតាមរយៈការផ្សាយបន្តផ្ទាល់នៃវត្ថុ ក៏ដូចជាទូរទស្សន៍និងតាមរយៈអនឡាញរបស់ Facebook នេះនេះដែលផ្សាយចេញពីទីនេះហើយសូមបន្តការសบายរៀនជាមួយនឹងការយកចិត្តទុកដាក់ប្រុងប្រយ័ត្នជាមួយនឹងការឆ្លងរាលដាលនៃ Covid-19 ហើយសូមបញ្ជាក់ថាអញ្ញាធម៌ត្រូវទទួលមើលការខុសត្រូវអង្គទីសន្តិសុខស្ដាប់ផ្ណ ផលកម្មអនុវត្តនៅច្បាប់តាកតងនឹងការគ្រប់គ្រងគូវីដតាកតងនឹងការផាស់ពិន័យណាមួយនោះទេនៅក្នុងរយៈពេលចូលឆ្នាំនេះហើយខ្ញុំប្រកាសថាខ្ញុំនឹងបន្តតាមដាននៅកិច្ចការងារនេះបន្តទៀតផុតពីអាទិត្យក្រោយយើងនឹងអាចវាយតម្លៃបានថាតើភាពសន្តិសហគមន៍របស់យើងដល់កម្រិតណា ប៉ុន្តែបើទោះបីតាមានឆ្លងឬមិនមានឆ្លងក៏ខ្ញុំតកាសណាខ្ញុំនៅតែបន្តការអភិវឌ្ឍឲ្យប្រជាពលរដ្ឋរបស់យើងទទួលវកសាដុសជំរុញជាដុសទី3ដែលមកដល់ពេលនេះយើងទៅនឹងចាក់បានចំនួនជាង8លានអ្នកដូច្នេះនៅសល់មនុស្ស6លានអ្នកទៀតដែលមិនតាន់បានចាក់ហើយដុសទី4គឺចាក់បានជាង1លានអ្នក តើបរទេសដោយជ្រេះសម្ពាជ្ញាពរដ្ឋរបស់យើងក៏គិតថាពីម្ជុលដែលជិះដោះមូលដ្ឋានគ្រប់ក្រណអោយសោះតើឆ្លាស់ស្វ័យរកដោះទី3ហើយអ្នកដេវីតដោះទី3ហើយឆ្លាស់ឆែករកដោះទី4យើងមានលទ្ធភាពផ្គត់ផ្គងវកសាំងជួនពាជ្ញាពរដ្ឋរបស់យើងដោយអត់គិតថ្លៃហើយនៅគ្រប់ទីកន្លែងទាំងអស់យើងមិនចាំបាច់សួរថា តាមមកពីភូមិណាឃុំណានោះទេហើយតតទៅចូលរួមទៅចាក់គឺគុកពេទ្យនឹងចាក់ជូតអពើរីដែរយ៉ាងខ្លះហើយទូពេលមកគុំខ្ញុំបកាណាខ្ញុំក៏សូមប្រកេតពោចំពោះសម្ដេចបរិយាជគុណប្រសងគ្រប់ប្រអង្គអៃដាមលោកជំទាវបងបូនជួនរួមជាតិដែលនៅទីនេះក៏ដោយជានៅទូទាំងប្រទេសរួម ចំពោះបងប្អូនជនជាតិខ្មែរយើងដែលរស់នៅតាមបណ្ដាប្រទេសនានានិងកងកម្លាំងប្រតិបត្តិរបស់យើងដែលកំពុងឈូសជើងនៅអាហ្វ្រិកកណ្ដាលនៅម៉ាលីនៅស៊ូដង់ខាងជតុកនៅលីប៊ែរដែរកំពុងធ្វើការផ្សាយបន្តផ្ទាល់ឬអាចធ្វើការផ្សាយបន្តផ្ទាល់នៅពេលក្រោយគឺសូមអោយបងប្អូនទាំងអស់តតួលបាននៅសេចក្តីសុខសេចក្តីចម្រើន ជួយនឹងពុទ្ធពលនិងពលទៅ5ប្រការក្នុងឱកាសចូលឆ្នាំថ្មីឆ្នាំខែចតុរហសៈពុទ្ធសករាជ2566ដែលចូលដែលបានចូលមករយៈ3ថ្ងៃថ្ងៃនេះសូមប្រកបដោយពុទ្ធពលនិងពលទៅ5ប្រការអាយុវណ្ណៈសុខៈពលៈនិងប្រាធិភិរិយៈកំបីគឺក្រសមអគុ